rồi chết vía chọc đấy quật chẳng bà sân bóng ôn răng nhắm quật á mình nhắm này thì nụ bàn ថ្ងៃនេះខ្ញុំមកភ្លក់ជាមួយនឹងផ្លែឈើតាមរដូវកាលនៅប្រទេសញូហ្សេឡង់ដំបូងគេនេះគឺជាគីវីពណ៌ក្រហមវាអត់ខុសអីពីគីវីពណ៌បៃតងហើយលឿងទេតែវាផ្អែមជាងខ្ញុំមានអារម្មណ៍ថាវាផ្អែមជាងហើយឆ្ងាញ់មែនតើផ្លែឈើទី2នេះគឺ Fujo អានេះគឺរូបរាងវាដូចតបាយចឹងអាទូចខ្ញុំកាន់ដៃណាខ្ញុំបេះនៅមុខផ្ទះទេអាធំនេះគឺខ្ញុំទិញមកពីផ្សារតែស្ដាយទិញចង់មកខ្ចីចឹងវារាងជូរបន្តិចសាច់វារាងក្រាស់ចឹងណាបើសិនជាអាទុំគឺផ្អែមមែនតើតែយើងយកញ៉ាំមួយមើលទេគឺឆ្ងាញ់មែនតើកាត់បន្ថយការឃ្លានម្ជូរបានច្រើនដាក់មួយនេះវិញគឺជាសេរីពណ៌ក្រហមខ្ញុំអត់ដឹងថានៅស្រុកខ្មែរមានអត់ទេតែគឺឆ្ងាញ់ផ្អែមត្រជាក់ juicy មែនតើអានេះ my favorite my love ហ្មងផ្លែឈើចុងក្រោយគេនេះគឺ surprise ខ្ញុំមែនតើរសជាតិវាដូចផ្លែនៅស្រុកខ្មែរមួយអញ្ចឹងដោយសារតែវារាងស្ងួតអត់សូវមានទឹកទេអត់ដូចសេរីផ្សេងណាបើសិនអ្នកនរគ្នាញ៉ាំទៅទេអត់ឆ្លក់ដូចខ្ញុំទេតែដោយសារតែខ្ញុំជ្រលក់មួយអំបិលម្ទេសទៅគឺញ៉ាំទៅឆ្លក់អាហ្នឹងរសជាតិវាដូចខ្វិតហើយឆ្ងាញ់មែនតើ